មន្ត្រីយោធាអ៊ុយក្រែននៅពេលថ្មីថ្មីនេះបានជួបដំណឹងថាអាវុធដ៏សំខាន់មួយរបស់រុស្ស៊ីនៅក្នុងទីក្រុងណាវ៉ានៃភាគខាងត្បូងប្រទេសត្រូវបានខ្លួនបាញ់កំទេចហើយដោយប្រើប្រាស់មីស៊ីលដែលសហរដ្ឋអាមេរិកផ្ដល់ឲ្យតាមការដកស្រង់ដោយភ្នាក់ងារសារព័ត៌មានអន្តរជាតិ BBC បានបន្តឲ្យដឹងថាផ្ទះមួយចំនួនរួមទាំងឃ្លាំងអាវុធរបស់រុស្ស៊ីនៅក្នុងទីក្រុងណាវ៉ាត្រូវបានកងកម្លាំងអ៊ុយក្រែនបាញ់មីស៊ីលកំទេចនាំឲ្យទាហានយាមកាមនៅក្បែរនោះ7នាក់ស្លាប់និងជាង80នាក់ផ្សេងទៀតរងរបួសប្រភពរដាលខាងលើមិនបានបញ្ជាក់អំពីតួលេខពិតប្រាកដនៃទំហំខូចខាតនិងអ្នកស្លាប់នៅឡើយទេប៉ុន្តែអ្វីដែលទទួលបាននោះគឺថាវាគឺជាការវាយប្រហារដ៏ធំមួយពីសំណាក់កងកម្លាំងរបស់អ៊ុយក្រែនមកកាន់ទាហានរុស្ស៊ីដែលកំពុងតែកាន់កាប់ទឹកដីរបស់អ្នកដទៃលោកផុលដូយ៉ាកដែលជាជំនួយការផ្ទាល់របស់ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានប្រាប់ថាការវាយប្រហារឃ្លាំងអាវុធរុស្ស៊ីនោះគឺខ្លួនប្រើប្រាស់ប្រព័ន្ធរ៉ុកកែតចម្រុះរបស់សហរដ្ឋអាមេរិកប្រភេទហ៊ីម៉ាហើយនៅពេលទន្ទឹមនោះលោកក៏បានលើកឡើងអំពីការប៉ះទង្គិចគ្នានៅក្នុងទ្រង់ទ្រាយធំនៅតាមតំបន់ផ្សេងផ្សេងទៀតផងដែរដោយឡែកនៅភាគីខាងរុស្ស៊ីឯណោះវិញលោកខិតធីរីណាបានចោទប្រកាន់ថាអ៊ុយក្រែនមានបំណងវាយប្រហារទីក្រុងដែលមានសន្តិភាពដោយប្រើប្រាស់អាវុធរបស់មហាអំណាចអាមេរិកាំងយ៉ាងណាក៏ដោយបើនិយាយអំពីប្រព័ន្ធរ៉ុកកែតហ៊ីម៉ានេះគេទទួលបានថាវាគឺជាអាវុធដែលអាចវាយប្រហារគោលដៅបានច្បាស់ច្បាស់តែម្ដងជាងប្រព័ន្ធរ៉ុកកែតរបស់រុស្ស៊ីទៅទៀតហើយឥឡូវនេះវាត្រូវបានអ៊ុយក្រែនយកមកប្រើប្រាស់វាយប្រហារចូលជ្រៅនៅទីតាំងដែលឈរជើងរបស់ទាហានរុស្ស៊ីនៅតាមតំបន់ផ្សេងផ្សេងផងដែរសូមបញ្ជាក់ថាការវាយបកយ៉ាងសន្ធាប់ទៅលើកងកម្លាំងរុស្ស៊ីដែលឈរជើងនៅក្នុងទឹកដីរបស់អ៊ុយក្រែននេះគឺបន្ទាប់ពីសហរដ្ឋអាមេរិកបានបញ្ជូនប្រព័ន្ធរ៉ុកកែតចម្រុះប្រភេទទំនើបទំនើបមកកាន់រដ្ឋាភិបាលរបស់លោកវ៉ូឡូឌីមៀសេឡែនស្គីនៅពេលថ្មីថ្មីនេះម្យ៉ាងវិញទៀតក៏អាចជាសញ្ញាព្រមានថ្មីមួយពីភាគីអ៊ុយក្រែនទៅកាន់រដ្ឋាភិបាលរុស្ស៊ីផងដែរបន្ទាប់ពីកងកម្លាំងប្រទេសយ៉ាក់នុយក្លេអាននេះបានបាញ់កំទេចអាគារស្នាក់នៅរបស់ពលរដ្ឋមួយកន្លែងនៅក្នុងទីក្រុងខាស៊ីវដែលបណ្ដាលឲ្យពលរដ្ឋស៊ីវិល48នាក់បាត់បង់ជីវិតនៅពេលថ្មីថ្មីនេះរដ្ឋាភិបាលប្រទេសអ៊ុយក្រែនបានប្រកាសជាផ្លូវការក្នុងការផ្ដាច់ទំនាក់ទំនងជាមួយប្រទេសកូរ៉េខាងជើងបន្ទាប់ពីរដ្ឋាភិបាលដឹកនាំដោយលោកគីមយុងអ៊ុនបានប្រកាសទទួលស្គាល់ដែនដីផ្ដាច់ខ្លួនចំនួន2នៅក្នុងតំបន់ដែនបាសដែលគ្រប់គ្រងដោយរដ្ឋាភិបាលរុស្ស៊ីនេះជារដ្ឋឯករាជ្យតាមការជួបដំណឹងពីសារព័ត៌មានអាចារ្យសារ៉ាបានឲ្យដឹងថាសេចក្តីសម្រេចរបស់ទីក្រុងគីវក្នុងការផ្ដាច់ទំនាក់ទំនងជាមួយរដ្ឋាភិបាលនៃប្រទេសកូរ៉េខាងជើងគឺធ្វើឡើងកាលពីថ្ងៃពុធម្សិលមិញបន្ទាប់ពីលោកគីមយុងអ៊ុនដាក់ចេញលិខិតទទួលស្គាល់តំបន់ផ្ដាច់ខ្លួនទាំងពីរដែលមួយតាំងខ្លួនជាសាធារណរដ្ឋប្រជាមានិតលោកហែននិងមួយជាសាធារណរដ្ឋដូនីកជុំវិញសេចក្តីប្រកាសខាងលើក្រសួងការបរទេសអ៊ុយក្រែនបានមានប្រសាសន៍ថាយើងសូមចាត់ទុកថាការសម្្រាច់ពីសំណាក់រដ្ឋាភិបាលទីក្រុងព្យុងយ៉ាងនេះគឺជាការចូលរួមបំផ្លិចបំផ្លាញអធិបតេយ្យភាពក៏ដូចជាបូរណភាពទឹកដីរបស់អ៊ុយក្រែនយ៉ាងណាមិញសេចក្តីសម្្រាច់នេះគឺធ្វើឲ្យកូរ៉េខាងជើងក្លាយជាប្រទេសទី3ហើយបន្ទាប់ពីរុស្ស៊ីនិងសេរីដែលប្រកាសទទួលស្គាល់ឯករាជ្យនៅតំបន់ផ្ដាច់ខ្លួនទាំងពីរពាក់ព័ន្ធទៅនឹងសារគាំទ្ររបស់កូរ៉េខាងជើងនេះមេដឹកនាំផ្ដាច់ខ្លួននៅតំបន់ដូនេកដែលហៅកាត់ថា DPR គឺលោកដេនីសបានសម្ដែងក្តីសង្ឃឹមថារដ្ឋខ្លួនអាចនឹងកសាងកិច្ចសហប្រតិបត្តិការក៏ដូចជាពង្រឹងផ្នែកពាណិជ្ជកម្មល្អបន្ថែមទៀតជាមួយកូរ៉េខាងជើងសូមបញ្ជាក់ថាប្រទេសរុស្ស៊ីដែលបានប្រកាសគាំទ្ររដ្ឋផ្ដាច់ខ្លួនទាំងពីរតាំងពីឆ្នាំ2014នោះបានប្រកាសទទួលស្គាល់ឯករាជ្យដែនដីទាំងពីរនៅថ្ងៃទី24ខែកុម្ភៈនៅពេលនោះដែលជាពេលដែលខ្លួនបំផ្ទុះសង្គ្រាមជាលើកដំបូងជាមួយអ៊ុយក្រែនផងដែរបន្ថែមពីនេះរដ្ឋាភិបាលវិមានក្រឹមឡាងរបស់រុស្ស៊ីបានសម្រេចបើកការឈ្លានពានដែលហៅកាត់ថាជាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនដោយលើកហេតុផលថាដើម្បីការពារពលរដ្ឋដែលនិយាយភាសាខ្លួននៅក្នុងតំបន់ដុនបាសដើម្បីរំដោះពួកគេចេញពីអំពើប្រល័យពូជសាសន៍អ៊ុយក្រែនប៉ុណ្្នឹងបានហើយពូទីនត្រូវខ្លាំងណាស់ហើយអ៊ុយក្រែនអូរឹបអ៊ុយក្រែនស្រោចគ្រាប់មីស៊ីលដោយបាច់អង្កាមលើមូលដ្ឋានទ័ពរុស្ស៊ីដើម្បីដណ្ដើមយកទីក្រុងនៅភាគខាងត្បូងរបស់ខ្លួនមកវិញសារព័ត៌មាន express.co.uk របស់ចក្រភពអង់គ្លេសបានចេញផ្សាយដោយដាក់ចំណងជើង breaking news ថាអ៊ុយក្រែនស្រោចគ្រាប់មីស៊ីលរបស់អាមេរិកលើមូលដ្ឋានទ័ពរុស្ស៊ីទីតាំងស្តុកអាវុធរបស់រុស្ស៊ីទី2មួយកន្លែងត្រូវបានកំទេចដោយការស្រោចគ្រាប់មីស៊ីលដោយទឹកភ្លៀងរបស់អ៊ុយក្រែននៅទីប្រជុំជន Nova Kakhovka ដោយបានសម្លាប់កងទ័ពរុស្ស៊ី13នាក់នេះបើតាមកងកម្លាំងអ៊ុយក្រែនតំបន់ Nova Kakhovka ស្ថិតក្រោមការគ្រប់គ្រងរបស់រុស្ស៊ីចាប់តាំងពីកងកម្លាំងរបស់លោកពូទីនបានវិលលុកឆ្លងកាត់តំបន់ខូសិនភីខាងត្បូងអ៊ុយក្រែន
កាលពីថ្ងៃគីកងកម្លាំងអ៊ុយក្រែនបាននិយាយថាពួកគេបានបំផ្លាញមូលដ្ឋានក្របរំសេវដំបងនៅក្នុងទីក្រុងនេះដោយប្រើប្រាស់ប្រព័ន្ធក្របរ៉ុកកែតហៃម៉ូប៊ីលីអាតឈីលរីរ៉ុកខិតស៊ីស្ទឹមដែលផ្គត់ផ្គង់ដោយសហរដ្ឋអាមេរិកយ៉ាងហោចណាស់មនុស្ស7នាក់ត្រូវបានសម្លាប់ហើយផ្ទះនៅឃ្លាំងស្តុកក្របនៅក្នុងតំបន់ត្រូវបានបំផ្លាញនៅក្នុងការវាយប្រហារចាប់យកនិងបង្ហោះនៅលើប្រព័ន្ធសង្គមភ្លាមៗប
crop đập up number no waka kaukai, bans a saying a little po Facebook rubber quad capitan kita, neck knock number no waka kaukai, clang a borosin mugger lighter bank and pitch, deep nangi saporamin rodosita ban rigata, manu rubs up neck ban or boo, hamruchi chirans a tat in the crown come no bite, no print table hoa, saporamin or of kankat next star, bans a saying a little bandai twitter tat. កងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនអគុណចម្ពោះក្របរកាតហៃម៉ាស់របស់អាមេរិកដែលបានបំផ្លាញឃ្លាំងរំសេវមួយទៀតនៅណូវ៉ាកាខូកាតំបន់ខសិននេះត្រូវបានអាមេរិកដោយលើកសេះហ៊ីខ្លានសមាជិកនៃក្រុមប្រឹក្សាតំបន់ខសិនយោងតាមបញ្ជីការប្រតិបត្តិការនៅភីខាត្បូងនៃកងទ័ពជើងគោកអ៊ុយក្រែនអ្នកកាន់កាប់រុស្ស៊ីដើម្បីអ្នកនិងរថយន្ត 6 លោកខ្លានបានបង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់គាត់ដោយបានថ្លែងអំណរគុណដល់ប្រព័ន្ធក្របរកាតហៃម៉ាស់បន្ទាប់ពីការវិប្រហារការពីព្រឹកថ្ងៃប្រហ័នេះឯងដោយទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ីអះអាងថាមិនមានអ្នកស្លាប់ដោយការវិប្រហារជាថ្មីនោះទេសារព័ត៌មានតាស់បានសងសម្ដីលោកស្រីអេកាតេរីណាហ្គូបារេវ៉ា អនុប្រធានរដ្ឋបាលយោធាស៊ីវិលនៅតំបន់ខសិនដែលតាមសេចក្តីរាយការណ៍បានពីព័ត៌មានការខូចខាតពីការវាយប្រហារថាជារឿងតូចតាចលោកស្រីបាននិយាយថាពួកគេបានបាញ់កាំជ្រួចចំនួន30គ្រាប់ប៉ុន្តែបានហោះទៅ3គ្រាប់ប៉ុណ្ណោះប្រព័ន្ធការពារដែនអាកាសបានដំណើរការយ៉ាងរលូននិងច្បាស់លាស់ អ៊ុយក្រែនបានប្រកាសការពីពេលថ្មីៗនេះថាខ្លួននឹងវាយដណ្ដើមយកទីក្រុងនៅភីខាត្បូងរួមមានទីក្រុងកំពង់ផែម៉ារីយ៉ូផលទីក្រុងខឺសិនក្នុងពេលឆាប់ៗដល់ក្លីខាងមុខនេះហើយឥឡូវនេះការវាយប្រហារបានចាប់ផ្ដើមមែនហើយកងទ័ពអ៊ុយក្រែនកំពុងតែរៀមរឹបចូលឆក់យកមូលដ្ឋានទ័ពទាំងនោះមកវិញសមរភូមិអ៊ុយក្រែនកំពុងចាប់ផ្ដើមគ្រប់ទីកន្លែង អតាមតិកចៅអ៊ុយក្រែនកំពុងចាញ់ធ្វើប្រតិបត្តិការហើយយន្តហោះចម្បាំងកំពុងបង្ការវិប្រហារយ៉ាងប្រសិទ្ធប្រសាទធ្ងន់ធ្ងរមែនទែនលើរុស្ស៊ីលោកនឹងនិយាយទីមត្រីអ៊ុយក្រែនចាប់ផ្ដើមបង្កើតកងទ័ពមលៀនអ្នកធ្វើជាធ្នាក់តាក់យកកំពុងផែសមុទ្រខ្មៅមកវិញ សារព័ត៌មានExpress.co.uk របស់ចក្រភពអង់គ្លេសចុះផ្សាយនៅថ្ងៃទី12ខែកក្កដានេះថា អ៊ុយក្រែនកំពុងផ្គុំកម្លាំងដើម្បីបង្កើតកងកម្លាំងបានមលៀនអ្នកបំពាក់ទៅដោយអាវុធរបស់អង្គការណាតូដើម្បីឈានទៅរកការដណ្ដើមយកតំបន់ភីខាត្បូងជាស្ថានភាពពីកងកម្លាំងរុស្ស៊ីក្នុងពេលឆាប់ៗនេះរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកអាឡិកស៊ីរេសនីខែលបាននិយាយថាការទទួលបានការគ្រប់គ្រងឡើងវិញនៅតំបន់ជុំវិញឆ្នេរសមុទ្រខ្មៅគឺមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចរបស់ប្រទេសនេះ លោកក៏បានលាតត្រដាងថាលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីហ្សេលិនស្គីកាលពីម្សិលមិញបានបញ្ជាឲ្យកងកម្លាំងយោធារបស់លោកដណ្ដើមយកតំបន់ដែលត្រូវបានឡោមព័ទ្ធឡើងវិញរួមទាំងកំពង់ផែម៉ារីយ៉ូផលលោករេសនីខែលបាននិយាយថាវាចាំបាច់ណាស់សម្រាប់ប្រទេសរបស់យើងប្រធានាធិបតីចេញបញ្ជាទៅមេតបកម្ពុជាឲ្យរៀបចំផែនការហើយ រដ្ឋមន្ត្រីការបរទេសបាននិយាយថាជាមួយនឹងគ្រឿងសពីវរបស់អង្គការណាតូដែលមកដល់រួមទាំងចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកអ៊ុយក្រែនឥឡូវនេះកំពុងបន្តបណ្ដាកងកម្លាំងរបស់ខ្លួនដើម្បីបាច់ការវាយប្រហារតបទ្រង់ទ្រីធំកងកម្លាំងយោធាអ៊ុយក្រែនបានបញ្ចប់ការវឹកវើនពីកងកម្លាំងអង់គ្លេសយ៉ាងស្ទាត់ជំនាញមួយភាគហើយភាពផ្សេងៗទៀតកំពុងបន្តទទួលការបណ្ដោះបណ្ដាល បងប្អូនប្រជាពលរដ្ឋខ្មែរពេលនេះកងកម្លាំងយោធាអ៊ុយក្រែនកំពុងរៀបចំផែនការវាយប្រហារយកទីក្រុងម៉ារីយ៉ូផលជាពិសេសប៉ែកខាងត្បូងទាំងមូលតែម្ដង
បន្ទាប់ពីអ៊ុយក្រែនបានដណ្ដើមទឹកដីដ៏ធំនៅខាងត្បូងហើយនោះកងកម្លាំងយោធាអ៊ុយក្រែនដណ្ដើមបានកោះពូអ៊ុយក្រែនបានប៉ាន់ប្រមាណថាខ្លួននឹងប្រមូលផ្គុំកងទ័ពប្រហែល1លាននាក់ប៉ុន្តែការវាយប្រហារតបតកំពុងដំណើរការហើយនៅក្នុងតំបន់មួយចំនួនដែលពីមុនត្រូវបានគ្រប់គ្រងដោយកងកម្លាំងរុស្ស៊ីរួមទាំងទីក្រុងខាគីវជាកន្លែងដែលរត់ក្រោះនិងយានយោធាដែលដឹកគ្រាប់រំសេវត្រូវបានបំផ្លាញអ្នកស្រុកនៅក្នុងទីក្រុងភីខាងត្បូងទីក្រុងខឺសិននិងទីក្រុងហ្សាប៉ូរីជាត្រូវបានព្រមានការពីម្សិលមិញឲ្យជំលិះចេញយ៉ាងតន់ហន់អបានយោរដ្ឋមន្ត្រីអ៊ុយក្រែនលោកអ៊ីរីណាវេរេឈុកបាននិយាយថាវាច្បាស់ណាស់ថានឹងមានការប្រយុទ្ធគ្នាស្លាប់រស់មានការបាញ់ផ្លោងដោយកាំភ្លើងធំហើយដូច្នេះយើងជំរុញឲ្យប្រជាជនជំលិះចាញ់ជាបន្ទាន់ក៏មានការឆ្លើយតបយ៉ាងខឹងសម្បាពីសំណាក់ប្រធានាធិបតីហ្សេឡិនស្គីដោយចោទប្រកាន់ទីក្រុងមូស្គូពីចេតនាវាយប្រហារទៅលើជនស៊ីវិលនៅក្នុងការវាយប្រហារមួយដែលបានបណ្ដាលឲ្យជនស៊ីវិលយ៉ាងហោចណាស់15នាក់ស្លាប់កាលពីចុងសប្ដាហ៍គាត់បានសន្យាថាការដាក់ទណ្ឌកម្មគឺជាមិនរួចសម្រាប់ឃាតកររុស្ស៊ីគ្រប់រូបអ្នកជួយសង្គ្រោះបានបន្តការស្វែងរកអ្នករស់រានមានជីវិតនៅក្នុងទីក្រុងឆាស៊ីវយ៉ាជាទីក្រុងមួយនៅភាគខាងកើតអ៊ុយក្រែនដោយមនុស្ស20នាក់ត្រូវបានគេភ័យខ្លាចថាបានកប់នៅក្នុងគំនរបាក់បែកនៃប្លុកផ្ទះល្វែងមួយដែលត្រូវបានតម្រង់គោដៅដោយគ្រាប់រ៉ុកកែតរបស់វិមាន Kremlin ការវាយប្រហារបានបំផ្លាញអគារ3ខ្នងក្នុងសង្កាត់លំនៅឋានមួយដែលភាគច្រើនរស់នៅដោយអ្នកធ្វើការនៅក្នុងរោងចក្រក្បែរនោះលោក Zelensky បានបន្ថែមថាអ្នកគ្រប់គ្នាដែលបញ្ជាឲ្យមានការវាយប្រហារបែបនេះគឺសម្លាប់ដោយចេតនាអស់អ្នកដែលបាញ់ផ្លោងនេះអស់អ្នកដែលវាយប្រហារទីក្រុងរបស់យើងនឹងត្រូវបានរកឃើញ